ជំរាបសួរបងប្អូនជនរួមជាតិជាទីគោរពថ្ងៃនេះគឺជាថ្ងៃសុក្រ 6 រោចខែមិញឆ្នាំវកអត្តសកពុទ្ធសករាជ2567នៅពេលនេះនាងខ្ញុំរស់សមរិយាសូមអញ្ជើញបងប្អូនជនរួមជាតិតាមដានទស្សនាព័ត៌មានសង្ខេបដែលមានជាបន្តបន្ទាប់ដូចតទៅ រដ្ឋសភានឹងប្រជុំវិសាមញ្ញអនុម័តវិសោធនកម្មច្បាប់បកនយោបាយនៅថ្ងៃទី20កុម្ភៈលោកអ្នកនាងជាទីមេត្រីតាមការចុះផ្សាយរបស់គេហទំព័រវិទ្យុអេស៊ីសេរីបានចុះផ្សាយឲ្យដឹងថារដ្ឋសភានឹងក៏ប្រជុំវិសាមញ្ញនៅថ្ងៃទី20ខែកុម្ភៈខាងមុខដើម្បីអនុម័តសេចក្តីស្នើច្បាប់ស្តីពីវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយ ការសម្រេចនេះធ្វើឡើងនៅក្នុងកិច្ចប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍នៃរដ្ឋសភានៅព្រឹកថ្ងៃទី15ខែកុម្ភៈគណៈបកប្រឆាំងមិនទាន់សម្រេចថានឹងចូលរួមប្រជុំសភាឬក៏យ៉ាងណានោះទេចំណែនមន្ត្រីអង្គការសង្គមស៊ីវិលរិះគន់ការពន្លឿនការអនុម័តវិសោធនកម្មច្បាប់នេះថាធ្វើឡើងផ្ទុយពីស្មារតីនៃការតាក់តែងច្បាប់និងអាយប៉ះពាល់ដល់ដំណើរការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នាពេលខាងមុខ ត្រឹមរយៈពេល3ថ្ងៃប៉ុណ្ណោះសេចក្តីស្នើច្បាប់ស្តីពីវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយត្រូវបានគណៈកម្មការនីតិកម្មនិងយុត្តិធម៌ធ្វើការសិក្សាចប់សព្វគ្រប់ហើយបញ្ជូនទៅគណៈកម្មាធិការអចិន្ត្រៃយ៍នៃរដ្ឋសភាវិញដើម្បីបើកសម័យប្រជុំវិសាមញ្ញអនុម័តច្បាប់នេះនៅថ្ងៃច័ន្ទទី20កុម្ភៈដើមសប្តាហ៍ក្រោយ ការសម្រេចប្រជុំពេញអង្គដើម្បីកែប្រែច្បាប់នេះធ្វើឡើងតែប្រមាណ1សប្តាហ៍ប៉ុណ្ណោះបន្ទាប់ពីមានសំណើរបស់ក្រុមដំណើររាជគណៈបកប្រជាជនកម្ពុជា 60 រូបតាមការចងបារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនវិសោធនកម្មច្បាប់នេះរងការរិះគន់ថាត្រូវបានធ្វើឡើងសម្ដៅរឹតបន្ទឹងគណៈបកប្រឆាំងជាពិសេសប្រធានគណៈបកសង្គ្រោះជាតិលោកសំរងស៊ីដែលកំពុងហុំពាត់ដោយបណ្ដឹងជាច្រើននៅតុលាការធ្វើឲ្យលោកសំរងស៊ីបង្ខំចិត្តលាលែងពីតំណែងប្រធានគណៈបក គេហទំព័រវិទ្យុអស៊ីសេរីដដែលនេះបានលើកឡើងឲ្យដឹងបន្ថែមទៀតតាមរយៈប្រធានក្រុមសមាជិកសភាគណៈបកសង្គ្រោះជាតិលោកសុនឆៃបញ្ជាក់ថាគណៈបកសង្គ្រោះជាតិមិនទាន់សម្រេចថានឹងទៅចូលរួមប្រជុំសភានេះឬក៏យ៉ាងណានោះទេលោកថានឹងក៏ប្រជុំក្រុមដំណើររាជគណៈបកសង្គ្រោះជាតិដើម្បីពិភាក្សាអំពីរឿងនេះនៅថ្ងៃទី19ខែកុម្ភៈខាងមុខ ទោះបីជាយ៉ាងណាលោកសុនឆៃបញ្ជាក់ថាលោកមិនយល់ថាហេតុអ្វីបានជារដ្ឋសភាត្រូវក៏ប្រជុំអនុម័តវិសោធនកម្មច្បាប់គណៈបកនយោបាយដែលតក់ក្រហល់បែបនេះឡើយព្រោះលោកយល់ថាសេចក្តីស្នើច្បាប់នេះមិនមានប្រយោជន៍អ្វីដល់ជាតិនោះទេមានអ្នកវិភាគជាច្រើនបានបញ្ជាក់យោបល់ហើយថាការធ្វើច្បាប់នេះដើម្បីមករំខានដល់គណៈបកសង្គ្រោះជាតិបើសិនណាជាការលើកឡើងរបស់អ្នកវិភាគបែបនេះមែនលោកថាគឺជាទង្វើដ៏អាក្រក់បំផុតហើយរឿងថា តើវានឹងទៅជាយ៉ាងណានោះទេយើងមិនអាចសន្និដ្ឋានបាននៅឡើយទេថាវានឹងត្រូវគេយកមកប្រើប្រាស់យ៉ាងម៉េចទៀតនោះយើងចាំមើលតទៅទៀតមេត្រា8នៃមេត្រា13ធ្វើវិសោធនកម្មមួយចំនួននៃច្បាប់ស្តីពីគណៈបកនយោបាយនេះហាក់រឹតបន្តឹងដល់គណៈបកនយោបាយឧទាហរណ៍មេត្រា18ថ្មីដែលចែងថាប្រធាននិងអនុប្រធាននៃគណៈបកនយោបាយនិងសមាជិកនៃគណៈកម្មាធិការនយោបាយឬគណៈកម្មាធិការអចិន្ត្រៃយ៍ឬអង្គការសមមូលនិងគណៈកម្មាធិការនយោបាយឬគណៈកម
ទោះបីជាមានការប្រកាសថាលោកហ៊ុនសែនមិនបានចូលរួមក្នុងការប្រជុំតុលាការក្តីក៏លោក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 បានចូលរួមក្នុងការប្រជុំតុលាការក្តី
ដែលស្ថិតក្រោមចំណោះឬការបង្កប់បញ្ជារបស់គណៈបណិយោបាយបរទេសឬរបស់រដ្ឋាភិបាលបរទេសទុតឡាការដែលមានសមត្ថកិច្ចពិនិត្យលើពាក្យបណ្ដឹងនានាដែលអនុវត្តតាមច្បាប់នេះគឺទុតឡាការកំពូលដែលត្រូវសម្រេចសេចក្តីដែលអង្គហេតុនិងអង្គច្បាប់ដោយសភាពេញអង្គហើយសាលាដីការបស់ទុតឡាការកំពូលជាសេចក្តីសម្រេចបិទផ្លូវតវ៉ា ចំណែកមេត្រា43ចែងថាក្នុងករណីដែលគណៈបណិយោបាយត្រូវបានរំលាយទុតឡាការអាចសម្រេចហាមឃាត់ការធ្វើសកម្មភាពនយោបាយដល់ថ្នាក់ដឹកនាំនៃគណៈបណិយោបាយនោះសម្រាប់រយៈពេល5ឆ្នាំនាយកប្រតិបត្តិអង្គការខុមហ្វ្រែលោកកុលបញ្ញាយល់ឃើញថាការរៀបចំនិងខ្លឹមសារនៃសេចក្តីស្នើច្បាប់នេះធ្វើឡើងដោយមិនត្រឹមត្រូវតាមរដ្ឋធម្មនុញ្ញនោះទេជាពិសេសផ្ទុយទៅនឹងគោលការណ៍ប្រជាធិបតេយ្យសេរីពហុបកនិងសេរីភាពស្តីពីការបង្កើតគណ
លោកបន្តថាសេចក្តីស្នើច្បាប់នេះមិនត្រូវធ្វើឡើងដោយឯកបៈនោះទេពោលគឺត្រូវមានការចូលរួមពីគ្រូយោបល់ពីគ្រប់ភាគីពាក់ព័ន្ធជាពិសេសគឺគណៈបកប្រឆាំងហើយសំខាន់ជាងនេះលោកថាច្បាប់នេះមិនគួរត្រូវបានធ្វើឡើងក្នុងបរិបទនៃការបោះឆ្នោតខិតជិតចូលមកដល់នោះទេពីព្រោះវាជាការធ្វើទុកបុកម្នេញដែលគួរប្រកួតប្រជែងនយោបាយដែលជាការដាក់ផ្ទុយទៅនឹងលទ្ធិប្រជាធិបតេយ្យ លោកកុលបញ្ញាស្នើឲ្យរដ្ឋសភាទម្លាក់ចោលសេចក្តីស្នើច្បាប់ស្តីពីវិសោធនកម្មច្បាប់គណៈបកនយោបាយនេះដើម្បីធានានូវបរិយាកាសនយោបាយដោយសេរីនិងយុត្តិធម៌នៅពេលខាងមុខគណៈបកសង្គ្រោះជាតិសង្ឃឹមយ៉ាងមុតមាំថាបេក្ខជនខំសង្កាត់គណៈបកនឹងយកជ័យជំនះនៅក្នុងការបោះឆ្នោតខាងមុខ លោកនៃនាងជាទីមេត្រីបើយោងតាមគេហទំព័រមេនិកសិកាខ្មែរបានចុះផ្សាយឲ្យដឹងតាមរយៈដំណាងរៀននឹងជាមន្ត្រីអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិលោកយឹមសវណ្ណថ្មីៗនេះបានបញ្ជាក់ថាគណៈបកសង្គ្រោះជាតិសង្ឃឹមយ៉ាងមុតមាំថាបេក្ខជនខំសង្កាត់គណៈបកសង្គ្រោះជាតិនឹងយកជ័យជំនះនៅក្នុងការបោះឆ្នោតខាងមុខហើយដឹកនាំខំសង្កាត់តាមឆន្ទៈប្រជាពលរដ្ឋនឹងធ្វើតាមការសន្យារបស់ខ្លួននៅក្នុងកំឡុងពេលឃោសនាបោះ
លោកយឹមសវណ្ណបានពន្យល់ថាលោកកឹមសុខាជាប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិបានជួបជាមួយនឹងថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិរាជធានីភ្នំពេញដើម្បីស្ដាប់ពួកគាត់ពីដំណើរការរៀបចំបេក្ខជនសម្រាប់ចូលឈ្មោះបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅថ្ងៃទី4ខែមិថុនាឆ្នាំ2017ខាងមុខនេះ នៅក្នុងការរៀបចំបេក្ខជនទូតទាំងប្រទេសគណៈបក្សសង្គ្រោះជាតិបានប្រគល់អំណាចពេញលេញដល់ថ្នាក់ដឹកនាំឃុំសង្កាត់គណៈបក្សជាអ្នករៀបចំបញ្ជី រហូតមកដល់ពេលនេះគណៈបក្សសម្រេចរៀបចំបញ្ជីឈ្មោះបេក្ខជនបានប្រមាណ95%ហើយ មន្ត្រីអ្នកនាំពាក្យគណៈបក្សសង្គ្រោះជាតិលោកយឹមសវណ្ណបានថ្លែងអំណរគុណដល់ជ្រាលជ្រៅនិងកោតសរសើរចំពោះថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិនៅមូលដ្ឋានដែលបានគោរពសេចក្តីណែនាំនិងនីតិវិធីនៅក្នុងការរៀបចំបេក្ខជនប្រកបដោយស្មារតីទទួលខុសត្រូវនិងស្មារតីយោគយល់គ្នាដោយដំកល់ផលប្រយោជន៍ជាតិជាធំ ជុំវិញបញ្ហាខាងលើនេះលោកកឹមសុខាប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិកន្លងមកក៏បានបញ្ជាក់ដែរថាការរៀបចំរចនាសម្ព័ន្ធនិងបេក្ខជនក្រុមប្រឹក្សាឃុំសង្កាត់ធ្វើឲ្យលោកមានមោទនភាពខ្លាំងណាស់ដែលថ្នាក់ដឹកនាំមូលដ្ឋានគណៈបក្សសង្គ្រោះជាតិមានការលះបង់មានការយោគយល់និងមានភាពរឹងមាំរួបរួមគ្នាផ្គូផ្គងសម្រាប់សម្រួលដោះស្រាយបញ្ហាផ្ទៃក្នុងបានយ៉ាងល្អដោយដំកល់ផលប្រយោជន៍ជាតិនិងផលប្រយោជន៍ប្រជា
chop sub group or high. សមាជិកសភាអឺរ៉ុបស្វាស្វែងរកវិធីនានាការជាបន្តដាក់គំនាបកម្ពុជាករណីធ្វើច្បាប់រំលាយបដិយោបាយ។បងប្អូនជនរួមជាតិជាទីមេត្រីងារមកឯកព័ត៌មានពីគេហទំព័រមណ្ឌលព័ត៌មានស្ត្រីកម្ពុជាបានចុះផ្សាយឲ្យដឹងថាសមាជិកសភាអឺរ៉ុបម្នាក់បានដាក់ញត្តិមួយទៅកាន់លោកស្រីហ្វ្រីដេរីកាម៉ុងហ្គេរីនីទទួលបន្ទុកកិច្ចការបរទេសអឺរ៉ុបឲ្យធ្វើសេចក្តីសម្រេចជាបន្តករណីស្ថានភាពនយោបាយនៅកម្ពុជាដែលខ្លឹមសារញាក់ន
ក្នុងពេញប៉ោះកណៈញ៉ាត់ទៅកាន់លោកស្រីហ្វ្រីដេរីកានីធ្វើឡើងដោយសមាជិកសភាអឺរ៉ុបម្នាក់គឺលោករ៉ាម៉ុនត្រីម៉ូសាអ៊ីបាសែលលោកគឺជាសមាជិកសម្ព័ន្ធអ្នកសេរីនិយមនិងប្រជាធិបតេយ្យដើម្បីអឺរ៉ុបសមាជិកសភាអឺរ៉ុបរូបនេះមើលឃើញថាកណៈកំហិតលើបញ្ញយោបាយឲ្យមានទោសប្រមត្តនិងនាំឲ្យប្រជាធិបតេយ្យនៅកម្ពុជាងាយគ្រោះថ្នាក់ដែលសហភាពអឺរ៉ុបគួរដើរតួនាទីឲ្យធំនិងសកម្មឡើង
Frederica Mogherini to tuk bantuk ke ka borte robos sahaphiep Erop. Ke hat tumpo mandol pormien satrai Kampuchea dot dai ni ma bong hai ai dang bontham tiet tam riyak lok Ramon Drimosa ban banto tha ka kamriem rumliek pak songkru chet keu chea rueng niyobai. Samrap yeung man yol sa tha hai rwei ban chi ke ai nige kamriem rumliek kanak pak muay dai mien prachea prayaphiep hai to tuk ban samleng yang chran nai khrong ka bo chnot chnam 2013 tvoi mien phiep man prokrodai ka dai. ករណីនេះសហភាពអឺរ៉ុបចាំបាច់មានវិធានការក្រៅពីនេះលោករ៉ាម៉ុនឌ្រីម៉ូសាបានទទួលថាសហភាពអឺរ៉ុបត្រូវធានាថាការបោះឆ្នោតនៅពេលខាងមុខនេះកម្ពុជាត្រូវធ្វើដល់កិត្តិយសថ្លៃថ្នូរហើយការចរចានយោបាយនឹងនាំទៅរកការបញ្ជាប្រព័ន្ធបកតែមួយនៅរាជាណាចក្រនេះតែយ៉ាងនេះក្តី
លោករ៉ាម៉ុនឌ្រីម៉ូសាក៏បានឲ្យសហភាពអឺរ៉ុបប្រើប្រាស់ផលប្រយោជន៍សេដ្ឋកិច្ចរបស់ខ្លួនដើម្បីធានាឲ្យមានពហុបកនៃការគោរពសិទ្ធិមនុស្សដែលសហភាពអឺរ៉ុបគឺជាទីផ្សារធំបំផុតសម្រាប់ទំនិញឧស្សាហកម្មកាត់ដេរពីកម្ពុជា តាមរបាយការណ៍របស់សហភាពអឺរ៉ុបទំហំពាណិជ្ជកម្មអឺរ៉ុបកម្ពុជាបានកើនជាង80,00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 0
ពេលខែកុម្ភៈសប្តាហ៍ក្រោយនេះរដ្ឋសភានឹងបើកកិច្ចប្រជុំដើម្បីពិភាក្សាសេចក្តីស្នើច្បាប់ថ្មីស្តីពីវិសោធនកម្មច្បាប់ស្តីពីគណៈបញ្ញយោបាយដែលខ្លឹមសាររបស់មិត្រាមួយចំនួននាំឲ្យមានការរំលាយគណៈបញ្ញយោបាយបើថ្នាក់ដឹកនាំបកនោះមានទស្សនៈធ្ងរតុលាការខំខ្លួនមន្ត្រីបកប្រឆាំងពីរនាក់ពីបទក្លែងលិខិតសាធារណៈនិងញុយញងលោកអ្នកនាងជាទីមេត្រី ព័ត៌មាននយោបាយមួយទៀតពីគេហទំព័រ តាមរដ្ឋយន្តចេញទ្វារមុខសាលាដំបងខេត្តបន្ទាយមានជ័យភ្លាមៗបន្ទាប់ពីមន្ត្រីគណៈបកប្រឆាំងរូបនេះចូលបំភ្លឺតុលាការអស់ជាង4ម៉ោងគេហទំព័រ លោក អះអាងថាកូនក្តីរបស់លោកបានបដិសេធចំពោះការចោទប្រកាន់នេះដោយថារូបគាត់មិនបានចូលរួមធ្វើបាតុកម្មជាមួយនឹងក្រុមកម្មការដែលបង្កឲ្យមានហិង្សាដាក់គ្នានោះទេសមាជិកព្រឹទ្ធសភាគណៈបកសំរងស៊ីលោកសៅចាន់ដេតផ្ដល់សម្ភារឲ្យអាស៊ីស្រីនៅខាងមុខសាលាដំបងខេត្តបន្ទាយមានជ័យថារឿងនេះគឺជាករណីនយោបាយដោយសារតែគណៈបកកាន់អំណាចឃើញលោកចៅវាសនាមានប្រជាប្រិយភាពខ្លាំងដែលអាចយកឈ្នះលើការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សា សង្កាត់ប៉ោយប៉ែតបាននៅពេលខាងមុខនេះចំណែកនៅភ្នំពេញឯនៅវិញក៏មិនខុសគ្នាដែរគឺជំទប់ទី1សង្កាត់បឹងកក់ទី1ខណ្ឌទួលគោកមកពីគណៈបកសំរងស៊ីលោកលីសកុនក៏ត្រូវបានសមត្ថកិច្ចបញ្ជូនទៅឃុំខ្លួននៅប៉ុនធនាគារនៅព្រឹកថ្ងៃទី16ខែកុម្ភៈម្សិលមិញនេះដូចគ្នាដែរមេធាវីការពារក្តីឲ្យជន់ត្រូវចោទអ្នកស្រីមេងសុភារីមានប្រសាសន៍ថាចៅក្រមស៊ើបសួរបានសម្រេចចោទប្រកាន់លោកលីសកុនពីបទក្លែងលិខិតសាធារណៈ
ដែលកូនក្តីរបស់អ្នកស្រីបានបដិសេធចំពោះការចោទប្រកាន់នេះដោយសារតែបណ្ឌិតចេញឲ្យភ្នាក់ងារគណៈបកនោះគឺមិនមែនគាត់ជាអ្នកចុះហត្ថលេខានោះទេគឺចុះហត្ថលេខានិងបត្រាដោយចៅសង្កាត់គឺជាបណ្ឌិតចេញដែលក្រុមប្រឹក្សាសង្កាត់បង្កក់ទី 1 ចំណែកគាត់វិញគឺជាអ្នកសរសេរបំពេញឈ្មោះនៅលើប័ណ្ណនិងបិទរូបថតប៉ុណ្ណោះការបិទរូបថតដោយសារតែគាត់អត់ស្គាល់ថាម្ចាស់រូបថតនិងឈ្មោះដែលគាត់សរសេរនោះជាមនុស្សពីរនាក់ផ្សេងគ្នាគឺមនុស្សផ្សេងគ្នាហើយគាត់បានបិទរូបថតនៅលើប័ណ្ណនោះដែលមានឈ្មោះអ្នកផ្សេងទៀត លោក សாவ ចាន់ដេតបញ្ជាក់ថាគណៈបកសង្គ្រោះជាតិនឹងតស៊ូតាមផ្លូវតុលាការដើម្បីជួយដល់លោកចៅវាសនាឲ្យមានសេរីភាពឡើងវិញ តេតតងនឹងរឿងក្តីនេះកាលពីថ្ងៃទី 23 ខែឧសភាឆ្នាំ 2015ក្រុមកម្មការអូរ៉តេប្រមាណ150នាក់ធ្វើបាតុកម្មទៀមទាឲ្យមន្ត្រីគយប្រចាំច្រកទ្វារព្រំដែនអន្តរជាតិប៉ៃប៉ែតបញ្ឈប់យកពន្ធលើការដឹកទំនិញចេញចូលតាមរដូវខ្ពស់ហួសហេតុបន្តទៀតការតវ៉ានេះបង្កឲ្យមានការប៉ះទង្គិចគ្នាដោយហិង្សារវាងក្រុមកម្មការអូរ៉តេនិងកម្លាំងសមត្ថកិច្ចបណ្ដាលឲ្យខូចរថយន្តរបស់គយ និងរដ្ឋកកក្រុងប៉ៃប៉ែតចំនួន 7 គ្រឿងព្រមទាំងកញ្ចក់របងទ្វារបង្អួចនៃទីស្នាក់ការគយខូចខាតមួយចំនួនទៀតការតវ៉ាបង្កហិង្សាដាក់គ្នានេះដោយសារតែពួកគេឃើញសមត្ថកិច្ចចាប់តំណាងក្រុមអ្នកតវ៉ាម្នាក់វាយធ្វើទារុណកម្មធ្វើឲ្យពួកគាត់ខឹងក៏ផ្ទុះហិង្សាដាក់គ្នាតែម្ដងរហូតមកទល់ពេលនេះសមត្ថកិច្ចពុំទាន់ដោះស្រាយបញ្ហានេះបានចប់សព្វគ្រប់នៅឡើយ
អ្នកជាប់បណ្ដឹងនៅក្នុងសំណុំរឿងកន្លងទៅរួមមានក្រុមកម្មការអរតេចំនួនដល់5នាក់លោកចៅវាសនាជំទប់ទី2សង្កាត់ប៉ោយប៉ែតមកពីគណៈបសំរងស៊ីនិងលោកដិនពុទ្ធីប្រធានសមាគមពង្រឹងសេដ្ឋកិច្ចក្រៅប្រព័ន្ធកម្ពុជា ចំណែកសមត្ថកិច្ចពាក់ព័ន្ធនៅក្រុងប៉ោយប៉ែតពុំមាននៅក្នុងបណ្ដឹងនោះនៅឡើយ សង្គមស៊ីវិលស្នើរដ្ឋាភិបាលស៊ើបអង្កេតភាពមិនប្រក្រតីនៃការនាំចូលទៅវៀតណាម លោកអ្នកនាងជាទីមេត្រីក្រុមលេខបង្ហាញពីការបន្តកើតមានឡើងនៅបលិមឺនាំឈើទៅលក់នៅប្រទេសវៀតណាមដែលបង្ហាញឲ្យឃើញពីអសមត្ថភាពរបស់មន្ត្រីរដ្ឋាភិបាលគណៈបកប្រជាជនកម្ពុជាត្រូវបានគេហត្ថលេខាវិស្វកម្មអសិសរ័យបានចុះផ្សាយឲ្យដឹងតាមរយៈមន្ត្រីសង្គមស៊ីវិលដែលធ្វើការងារពាក់ព័ន្ធទៅនឹងធនធានធម្មជាតិលើកឡើងថា រដ្ឋាភិបាលឬស្ថាប័នពាក់ព័ន្ធត្រូវសពអង្កេតជំវិញរបាយការណ៍ស្ដីពីចំនួនឈើនាំចេញទៅប្រទេសវៀតណាមកាលពីឆ្នាំ2016មានភាពមិនប្រក្រតីការស្នើនេះបន្ទាប់ពីមានរបាយការណ៍របស់កុលវៀតណាមបង្ហាញថាទិន្នន័យនាំឈើចេញទៅប្រទេសវៀតណាមគឺមានទំហំច្រើនជាងទិន្នន័យរបស់កុលខ្មែររាប់សិបដង ភាពខុសប្លែកគ្នានេះសង្គមស៊ីវិលថាអាចមានអំពើពុករលួយជាប្រព័ន្ធតែម្ដងមន្ត្រីសង្គមស៊ីវិលបញ្ជាក់ថា ដែលមានបង្ហាញពីដំណាភាពនៃការនាំឈើចេញទៅក្រៅប្រទេសពិសេសទៅប្រទេសវៀតណាមស្ថាប័នពាក់ព័ន្ធមួយចំនួនដូចជាគណៈកម្មាធិការជាតិទប់ស្កាត់និងបង្ក្រាបបទល្មើសព្រៃឈើព្រមទាំងអង្គភាពប្រជាអំពើពុករលួយត្រូវស៊ើបអង្កេតឲ្យបានច្បាស់លាស់បន្ថែមពីនេះដើម្បីជៀសវាងបាត់បង់លុយរបស់ជាតិនិងជីវធានការមួយទប់ស្កាត់មិនឲ្យមានករណីកាប់បំផ្លាញព្រៃឈើបន្ថែមទៀត គេហទំព័រវិស្យុអសិសរ័យដដែលនេះបានបង្ហាញឲ្យដឹងតាមរយៈអ្នកសម្របសម្រួលលេខាធិការដ្ឋានបណ្ដាញការពីប្រៃឡង់លោកសេងសុកហេងបញ្ជាក់ថាបើទោះបីជារដ្ឋាភិបាលបានចេញបំរាមមិនឲ្យមានការនាំឈើចេញទៅក្រៅប្រទេសក៏ដោយប៉ុន្តែហាក់មិនមានប្រសិទ្ធភាពឡើយបន្ថែមពីនេះដើម្បីឆ្លើយតបទៅនឹងព័ត៌មានស្ដីពីទិន្នន័យខុសគ្នារវាងកុយខ្មែរនិងកុយវៀតណាមលើបញ្ហានាំឈើចេញលោកថាជាការទទួលខុសត្រូវរបស់រដ្ឋាភិបាលក្នុងការ
រឿងនេះគឺត្រូវទទួលខុសត្រូវទាំងអស់គ្នាបានន័យថារដ្ឋាភិបាលតែម្ដងក្រសួងពាក់ព័ន្ធទិន្នន័យនាំចូលចិញ្ចឹមប្រទេសវៀតណាមដែលមានភាពខុសគ្នាខ្លាំងរវាងអគ្គនាយកដ្ឋានគយកម្ពុជានិងគយវៀតណាមនេះត្រូវបានចុះផ្សាយដោយប្រតិបត្តិនៅកម្ពុជាដេលីកាលពីថ្ងៃទី14ខែកុម្ភៈ ប្រតិបត្តិនេះបញ្ជាក់ថាការពីឆ្នាំ2016ចំនួនឈើនាំចេញពីកម្ពុជាចូលទៅប្រទេសវៀតណាមនៅតែកើតមានបន្ទាប់បីជារីរដ្ឋាភិបាលបានហាមឃាត់តាំងពីខែមករាយ៉ាងណាក៏ដោយជាងនេះទៀតអត្ថបទដដែលបង្ហាញថាទិន្នន័យកយវៀតណាមស្ដីពីចំនួនឈើនាំចូលពីប្រទេសកម្ពុជាគឺមានចិត្ត20ម៉ឺន ចំនួននេះលោកសេងសុកហេងយល់ថាអាចមានច្រើនជាងរបាយការណ៍កយវៀតណាមទៀតពីព្រោះករណីនាំឈើចេញទៅវៀតណាមតាមច្រកព្រំដែនតូចៗឬច្រករបៀងគឺតែងតែកើតមានឡើងជារឿយៗគណៈកម្មាធិការជាតិមួយនេះត្រូវបានបង្កើតឡើងកាលពីថ្ងៃទី15ខែមករាឆ្នាំ2016ដោយមានទិសដៅទប់ស្កាត់និងបង្ក្រាបបទល្មើសព្រៃឈើគ្រប់ប្រភេទនៅភូមិភាគអេសានពិសេសទប់ស្កាត់មិនឲ្យមានករណីរត់ពន្ធឈើចេញទៅប្រទេសវៀតណាម លើពីនេះស្វែងរកអ្នកដែលពាក់ព័ន្ធបទល្មើសនៅបញ្ជូនសំណុំរឿងទៅតុលាការមន្ត្រីអង្គការជាន់ខ្ពស់សមាគមអាតហុកលោកប៉ែនប៊ុនណាក៏សម្គាល់ថាបទល្មើសកັບនិងដឹកជញ្ជូនឈើទៅប្រទេសវៀតណាមនៅតែកើតមានចំណែករបាយការណ៍ស្ដីពីចំនួនឈើចេញពីប្រទេសកម្ពុជាទៅវៀតណាមមានភាពខុសគ្នាដោយមេនិងដីពេលនេះគឺបង្ហាញពីចំណុចខ្សោយក្នុងការគ្រប់គ្រងនិងបង្ហាញថាមានអំពើពុករលួយជាប្រព័ន្ធ ភាពខុសគ្នារវាងទូរលេខកយខ្មែរនិងកយវៀតណាមបង្ហាញថាវាមានអំពើពុករលួយជាប្រព័ន្ធអញ្ចឹងទាមទារឲ្យមានការចោះអង្កេតលោកប៉ែនប៊ុនណាឲ្យដឹងដែរថាកន្លងទៅធ្លាប់មានព័ត៌មានស្ដីពីភាពខុសគ្នារវាងប្រទេសវៀតណាមនិងរាជរដ្ឋាភិបាលខ្មែរក្នុងការនាំឈើចេញដែលមានទំហំទឹកប្រាក់រាប់រយលានដុល្លារលោកមានជំនឿថាប្រជាពលរដ្ឋគឺជាអ្នកដែលដាក់សម្ពាធដល់រាជរដ្ឋាភិបាលដើម្បីជំរុញឲ្យធ្វើការងារទាំងនេះព្រមទាំងចាប់ជ
ហើយថាអតីតយោធាមីយ៉ាន់ម៉ាជាអ្នកបញ្ជាឲ្យសម្លាប់មេធាវីបកកាន់អំណាចលោកស្រីស៊ូជីលោកអ្នកនាងជាទីមេត្រីងារមកឯព័ត៌មានអន្តរជាតិពីគេហតុមពលថ្មីថ្មីបានចុះផ្សាយឲ្យដឹងថាការិយាល័យប្រធានាធិបតីមីយ៉ាន់ម៉ានៅថ្ងៃទី15ខែកុម្ភៈកន្លងទៅថ្មីថ្មីនេះបានចេញសេចក្តីប្រកាសមួយដែលបានចោទអតីតមន្ត្រីយោធាថាជាអ្នកនៅពីក្រោយនៃការសម្លាប់មេធាវីបកកាន់អំណាចលោកស្រីអ៊ុងសានស៊ូជីកាលពីខែមុននេះប
គេហតុមពលថ្មីៗដដែលនេះបានបង្ហាញឲ្យដឹងបន្ថែមទៀតតាមរយៈសេចក្តីប្រកាសពីការិយាល័យប្រធាននាយកប្រដ័យមីយ៉ាន់ម៉ាបាននិយាយថាអតីតមន្ត្រីយោធាឈ្មោះអ៊ុងវិនខិនដែលមានឋានៈជាវរៈសេនីយ៍បានបញ្ជាឲ្យសម្លាប់លោកមេធាវីកូនីដែលជាអ្នកប្រឹក្សាផ្នែកច្បាប់ជាន់ខ្ពស់នៃបកកាន់អំណាចនិងជាសមាជិកនៃក្រុមជនជាតិភាគតិចមូស្លីមផងដែរ នេះបើយោងតាមព័ត៌មានដដែលដែលបានដកស្រង់សេចក្តីប្រកាសនោះដែលបន្តទៀតថាប៉ូលីសកំពុងតែស្វែងរកចាប់ខ្លួនអតីតមន្ត្រីយោធានោះផងដែរសូមរំលឹកបន្តិចដែរថានៅថ្ងៃទី23ខែមករាកន្លងទៅនេះលោកកូនីមេធាវីនិងជាទីប្រឹក្សាច្បាប់គណៈបកសម្ព័ន្ធជាតិដើម្បីលទ្ធិប្រជាធិបតេយ្យ NLD របស់លោកស្រីអ៊ុងសានស៊ូជីត្រូវខ្មាំងកំភ្លើងបានបាញ់សម្លាប់នៅអាកាសយានដ្ឋានអន្តរជាតិយ៉ាងហ្គុនបន្ទាប់ពីលោកបានវិលត្រឡប់ពី
ban bần đà lòi nẹ bao tạ xì si mần nẹ đạt ban phía diêm khoát luôn khmăng cầm phương trở ban xâm lấp hồng đại. Tại dạng nà có đói chôn xong xay đại chia khi ta có trở ban khoát luôn còi hai ca núp hồng đại. Bà tố bày chìa rộp thạp hị bà bàn rộp khơi nhạc nơi bị cãi nè ca xâm lập nè có đòi chó khi ta cầm lờ mê thư vi sơ rộp bà bạc căn ôm nạch mi dân ma rùm nè bàn bằng cao chìa xùm nua nâng môn tớ chìa tràn thá. Ta vì miên cho bẹp bọn nâng rương nè dô bái rư sát ná chìa xác đại công phong tài miên phiếp chôm rông chôm rác xa rạp nô. Nô có bùa tài lục mê thư vi cư chìa nẹ bạc xa chụp bạp đo xâm khăn rộp bà bạc lục xây ông sàn xử trí. Chìa bì xe nô lờ sạc đầy priêng nè ca thơ vì sao ta nạ cam rõ thông mà nâng dù thiế. Nâng mùi vinh tiết nô lô cư chìa nẹ to su mặt tết đầm nàng ai chôn chết Islam Myanmar tiết phong. Kroi này hẹt kà ní kà rìa lại bà thiên ní thập đầy Myanmar có thọ bàn chênh sạc đầy bà kà mùi. Đòi chất tục kà thua khít tà cắm lờ mê thử vi bạc xa phần này chụp bắp rộ bọc bạc căn ẩm nát xâm phong chết đầm bây lạc thiếp rà chìa thập bà tay. Này lô xây ông sàn xử trí cư chìa chê tà nà mùi nè kinh nông kà thua ai bà tết ác thê rà phim. ពរមេនសង្ខេបរបស់ក្រុមការងារនាងខ្ញុំនៅពេលនេះបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំយូចាន់ធីនីសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកនាងដែលបានតាមដានទស្សនាកម្មវិធីនេះតាំងពីដើមរហូតដល់ទីបញ្ចប់សូមអរគុណសូមគោរពលា